ប្អូនអើយហូបបាយមកបាយហើយមកជីវិតខ្ញុំរស់ដល់ប៉ុណ្ណឹងតែលើកទី1នេះកូនចៅខ្ញុំអ្នកធ្វើម្ហូបឲ្យនេះវាមិនដឹងធ្វើស្អីខ្ងៅម្ដងម៉ែផ្លែនអើយវាយកទៅយងចេកវាមកធ្វើស្អីទេវាប្រហែលជាវាថាឥឡូវសេដ្ឋកិច្ចឆ្នាំ2026អឺរលុយមិនបានវាយកសយងចេកមកស្ងោឲ្យឯងញ៉ាំឡើងជាប់ក្មេងជាប់អីពេញព្រោះនៅប៉ុណ្ណឹងហើយចិត្តទៅវិញហើយមើលមហូបលើកទី1ឆ្ងាញ់អស់តូញ៉ាំហើយខ្ញុំចងចាំអស់មួយជីវិតលើកក្រោយខ្ញុំមិនចង់ហ៊ានញ៉ាំទេសូមវឯងកុំធ្វើមហូបនឹងឲ្យឯងញ៉ាំទៀត ឆ្ងាញ់ណាស់ ទោះបីសេដ្ឋកិច្ចយ៉ាងណាក៏ដោយអញឲ្យអញស៊ីបន្លែចិនក៏បានឬក៏ទឹកស៊ីអ៊ីវអំបិលម្រេចក៏បានអញកុំយកទៅយងចេកមើលម៉ូតអីទេនេះ មើលមើលមាត់ Oh my God, my God ខ្ញុំបានញ៉ាំទៅយងចេកលើកទី1ក្នុងជីវិតបើមួយដុំអរគុណហើយហូបបាយបងប្អូនពុំម៉ាក់មានមិញអាកង់ម៉ាក់ទៀតសកោចេសៀម ចាញ់ប្រូនៅទៀត អានឹងដាក់ចាំក្រោយ។